នៅក្នុងលេខសម្ដែងការពៀដំណើរឈ្មោះទៅរកការរំលាយគណបកសង្គ្រោះជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវាយបកខ្លាំងខ្លាំងទៅកាន់អាមេរិកនិងគណបកប្រឆាំងសម្រាប់អាមេរិកលោកហ៊ុនសែនបានចោទជាសំណួរថាតើនៅពេលគាំទ្រឲ្យមានរដ្ឋប្រហារទម្លាក់អតីតព្រះមហាក្សត្រខ្មែរសម្ដេចនរោត្តមសីហនុអាមេរិកបានគិតពីឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានគាំទ្រសម្ដេចនរោត្តមសីហនុដែរឬទេលោកនាយករដ្ឋមន្ត្រីក៏បានចោទជាសំណួរដូចគ្នានេះចំពោះការទម្លាក់អតីតប្រធានាធិបតីអាមេរិកលោកសនតើតើបានសុំការសម្រេចពីប្រជាពលរដ្ឋអាមេរិកឬទេចំពោះគណបកសង្គ្រោះជាតិវិញលោកប្រមុខរដ្ឋាភិបាលខ្មែរបានចោទជាសំណួរថាតើការស្រេចទីទីឲ្យលោកចុះចេញពីតំណែងនៅក្រោយការបោះឆ្នោតជាតិឆ្នាំ2013បានគិតពីឆន្ទៈប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យលោកធ្វើជានាយករដ្ឋមន្ត្រីឬទេសម្រាប់លោកនាយករដ្ឋមន្ត្រីលោកសែនពួកគេទៅលោកបានគិតពីឆន្ទៈរបស់ប្រជាពលរដ្ឋនោះឡើយប្រតិកម្មពីប្រមុខរដ្ឋាភិបាលកម្ពុជានាពេលនេះកាលបន្ទាប់ពីអាមេរិកតាមរយៈក្រសួងការបរទេសកាលពីថ្ងៃច័ន្ទបានអះអាងក្នុងន័យថាការរំលាយគណបកសង្គ្រោះជាតិគឺជាការដកហ៊ុនសែនបោះឆ្នោតប្រជាខ្មែររាប់លានអ្នកដែលបានបោះឆ្នោតឲ្យគណបកសង្គ្រោះជាតិការអះអាងនេះគឺក្រោយពីរដ្ឋាភិបាលខ្មែរដែលមានតែតំណាងនេះគណបកកណ្ដាលបានអនុម័តសេចក្តីស្នើពីសន្និសីទច្បាប់ស្តីពីការបោះឆ្នោតចំនួន4ដែលគេដឹងជាទូទៅថាជារូបមន្តសម្រាប់បែងចែកអាសនៈគណបកសង្គ្រោះជាតិទៅឲ្យគណបកដទៃក្នុងពេលណាដែលគណបកប្រឆាំងត្រូវបានគេរំលាយចំពោះការអនុម័តសេចក្តីស្នើពីសន្និសីទច្បាប់ស្តីពីការបោះឆ្នោតទាំងនេះក្រុមតំណាងរាជគណបកសង្គ្រោះជាតិវិញបានចាត់ទុកថាជាការរំលោភលើឆន្ទៈដែលជាសិទ្ធិអំណាចរបស់ប្រជាប្រដ្ឋខ្មែរក្នុងការជ្រើសរើសតំណាងរបស់ខ្លួនតាមគោលការណ៍ប្រជាធិបតេយ្យសេរីទូទៅខំពីក្រុមតំណាងរាជគណបកប្រឆាំងគណបកកណ្ដាលនេះបានគូសបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតនេះគឺជាការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងជាវិធានការឆ្ពោះទៅរកការបោះឆ្នោតជាតិនៅឆ្នាំ2018ដោយសេរីនិងយុត្តិធម៌អ្នកនាំពាក្យគណបកកណ្ដាលនេះលោកសុខសាន្តបានអះអាងថាគណបកប្រជាជនកម្ពុជាមិនបានឆោតប្លន់ឆន្ទៈប្រជាជនទេផ្ទុយទៅវិញគឺគណបកប្រឆាំងទៅវិញទេដែលបានចោទឆន្ទៈប្រជាពលរដ្ឋទៅក៏ដូចជាមួយបរទេសជាធ្នូនៃការដាក់ខ្លួនធ្វើជាអាយ៉ងបរទេសដើម្បីតែមហិច្ឆតា